អ្នកម្នាងខាងក្រៅមានឈ្មោះពលរដ្ឋចៅលីពុវៃសូមចូលគាល់គេជាស្អីដែរបានជាចង់ជួបយើងមិនជួបទីអ្នកម្នាងបន្តទៅទៀតម្នាក់នោះថាមានវត្ថុទិព្វយកមកថ្វាយអ្នកម្នាងក្រាបទូលវត្ថុទិព្វអីអញ្ចឹងឲ្យគាត់ដាក់វត្ថុទិព្វចុះទៅហើយគាត់អាចទៅវិញបានហើយអ្នកម្នាងលីពុវៃនោះថាបើអ្នកម្នាងមិនឲ្យគាត់ចូលគាល់ទេច្បាស់ជាស្ដាយក្រោយហើយក្រាបទូលចំជាក្អែងក្អាំងមែនអញ្ចឹងឲ្យគាត់ចាប់នៅក្នុងបន្ទប់ទទួលភ្ញៀវទៅកណ្ណាថ្លៃពិសេសលីលីវៃលោកមានវត្ថុទិព្វអីយកមកជូនយើងមែនទេលីលីវៃអូលីពុវៃទូបង្គំខុសឆ្គងហើយនឹកស្មានថាទេពធីតាចុះមកឋានកដាលទៅធ្វើឲ្យទូបង្គំភ្លឹកបែបនេះក្រាបទូលលោកមានវត្ថុទិព្វអីចង់យកមកឲ្យយើងមែនទេអាយ៉ាសំឡេងរបស់អ្នកម្នាងពិតជាធ្វើឲ្យគេឆ្លុះអង្វេងដូចជាសម្រាប់អ្នកម្នាងអញ្ចឹងឬថាលោកជាឈ្មោះម្នាក់ឃើញថាយល់ដឹងច្រើនចំនួនដែលទូមកគុំចង់យកមកថ្វាយអ្នកម្នាងនៅថ្ងៃនេះគឺនៅក្នុងលោកទាំងមូលមានតែអ្នកម្នាងមួយអង្គត់ដែលស័ក្តិសមក្រាបទូលអ្នកម្នាងយិងតូតអើកញ្ជ្រងសោះនេះបច្ចុប្បន្នជូនដល់ខ្ញុំមែនទេទូលបង្គំបានទូលអ្នកម្នាងហើយក្នុងលោកនេះគឺមានតែអ្នកម្នាងមកអង្គុតដែលស័កសមនឹងអើកញ្ជ្រងសោះនេះទូលបង្គំថ្លើមធំសុំបំពាក់អើកញ្ជ្រងសោះនេះថ្វាយអ្នកម្នាងតើយ៉ាងម៉េចដែរក្រាបទូលហឡូដល់យ៉ាងម៉េចខ្ញុំស្អាតទីទូបង្គំទូអ្នកម្នាងតាមត្រង់ទៅចុះពេលនេះទូបង្គំស្វឹងហើយលីលីវៃលោកជាពលរដ្ឋចាំមិនបានជាជូនរបស់មានតម្លៃម្លឹងដល់ខ្ញុំពាក្យគេនិយាយថាមានរពន្ធតម្លឹងពិបាកទិញស្នាមញញឹមមួយចុះតម្រុំស្រីស្រស់ផ្ដាច់គេដូចជាអ្នកម្នាងដល់ថ្ងៃនេះបានបង្ហាញនៅស្នាមញញឹមយ៉ាងស្រស់នៅចំពោះមុខទូបង្គំទោះជាចំណាយប្រាក់ច្រើនប៉ុណ្ណាក៏ដោយក៏ទូបង្គំសុខចិត្តដែរលីលីវៃមាត់របស់លោកពិតជាផ្អែមមែនទូបង្គំនៅមានរបស់មួយយ៉ាងទៀតចង់ថ្វាយដល់អ្នកម្នាងគឺជាចំនួនដែលល្អជាងអាវកញ្ជ្រោងនេះទៅទៀតក្រាបទូលថាម៉េចនៅមានរបស់ល្អផ្សេងទៀតនេះគឺបុត្រលោកមានន័យយ៉ាងម៉េចទូលបង្គំដឹងថាអ្នកម្នាងត្រូវការរៀបចំបុត្រមួយអង្គឆ្លាញ់ឋានៈធំណាស់មានអ្វីអ្វីគ្រប់សពតែខ្វះរបស់តែពីរយ៉ាងប៉ុណ្ណោះឥឡូវនេះរបស់មួយយ៉ាងបានពាក់ជាប់ប្រកាយទៅហើយឯរបស់មួយយ៉ាងទៀតនោះតាមពិតលោកជាអ្នកណាមិនបានជាលោកយល់ពីខ្ញុំខ្លាំងដល់ម្លឹងនេះគឺមកពីមានអ្នកប្រុសម្នាក់គេស្ងប់ស្ងាត់ចំពោះអ្នកម្នាងខ្លាំងណាស់អ្នកណាគឺព្រះណតាជឺឈូយើងដឹងថាឯងកំពុងតែចាំអ្នកណាហើយរងចាំលីពុវិញរងចាំគាត់ប៉ាប៉ៅបន្តោងហើយយកមកឲ្យឯងវិញមិនទីជប់យកសពទៀតទៅលីពុវិជាមនុស្សយ៉ាងម៉េចក៏ជាឈ្មោះ
ជាអ្នកគឺប្រយោជន៍ផ្លិចសេចក្ដីរបស់ល្អដូចជាបន្តោងចឹងគាត់អាចយកមកសងឯងវិញទេកន្លងប្រហែលថ្ងៃហើយទោះបីធ្វើមួយទៀនក៏ធ្វើហើយដែរឯងនេះពិតជាឈួតមែនឯងមិនសំថាទៅជឿគាត់បានហើយលោកឈប់និយាយទៅជឺឈូគឺជាចំណាប់ខ្មាំងដែលខំនៅនគរចាស់ត្រូវឲ្យក្រាបទូលទូមកគុំមាននិស័យជាមួយអ្នកប្រុសបានរាប់អានគេជាមិត្តភក្តិជាទូទៅនិយាយគ្នាលេងសពគ្រប់ដូច្នេះរឿងនៅក្នុងចិត្តរបស់អ្នកប្រុសគឺទូមកគុំយល់ច្បាស់ណាស់ឥឡូវនេះអ្វីដែលគេនឹកជាងគេនោះគឺនគរឈិងហើយនឹងប្រតិច្បុតជាពិសេសដែលនឹកនេះខ្លាំងបំផុតនោះគឺអ្នកមនាងគេនិយាយថាខ្លួនគេបាត់បង់ម្ដាយតាំងពីតូចក៏បានចាប់ទុកអ្នកម្នាងដូចជាម្ដាយមកកើតរបស់គេអញ្ចឹងឥឡូវនេះគេឋិតនៅនគរចៅមែនពិតតែនៅក្នុងចិត្តរបស់គេពិតជាចង់វល់ត្រឡប់មកនគរឈិងវិញណាស់ដើម្បីអាចខកបម្រើអ្នកម្នាងបំពេញកតញ្ញូតាធម៌បើនិយាយពីអកជោគសននេះគឺអ្នកប្រុសធ្លាប់រំលឹកប្រាប់ទូលបង្គំជាច្រើនលើកនៅក្នុងលោកអ្នកដែលអាចប្រើប្រាស់របស់នេះបានគឺមានតែអ្នកម្នាងទីនៅក្នុងកៅភ្នែករបស់គេអ្នកម្នាងប្រៀបដូចជាទេពធីតានៅលើមេឃគេឧស្សាហ៍រំលឹកប្រាប់ទូបង្គំម្ដងហើយម្ដងទៀតអំពីសម្រស់របស់អ្នកម្នាងនិងមានប្រតិល្អចំពោះគេប៉ុណ្ណាអ្វីដែលទូបង្គំបានទូលថ្វាយអ្នកម្នាងនេះគឺជាពាក្យសម្ដីពិតដែលចេញពីមាត់របស់គេដោយផ្ទាល់ក្រាបទូលគូអាណិតឈឺជូរណាស់ខំនឹកនាខ្ញុំខ្លាំងដល់ម្លឹងគេនៅនគរចៅសុខសប្បាយជាទីនគរឈិងវៃនគរចៅជារឿយរឿយស្ដេចចៅចង់តែសម្លាប់អ្នកប្រុសចោលប៉ុណ្ណោះតែសម្ដងល្អបានប្រជារាស្ត្រនៃនគរចៅជួយទូលថ្វាយដើម្បីការពារគេទើបគេអាចគេចផុតពីគ្រោះកាចហេតុនេះអារម្មណ៍វល់មកស្រុកវិញគឺពិតជាបង្ខំខ្លាំងណាស់ក្រាបទូលធ្វើចំណាប់ខ្មាំងនៅស្រុកគេគឺត្រូវទទួលទោសនគរចៅហេតុអីក៏រាទូលការពារគេរឿងនេះអ្នកម្នាងមិនជ្រាបទេអ្នកប្រុសគឺជាមនុស្សម្នាក់ដែលមានភាពកតញ្ញូណាស់រាល់ពេលចម្រើនបច្ចុប្បន្នរបស់ស្ដេចឈិងបរិជ្ជបុត្រជាមួយនឹងអ្នកម្នាងអ្នកប្រុសគឺតែងតែមុជទឹកស្លៀកពាក់ខោស្អាតបាតអុជធូបថ្វាយបង្គំមកទិសខាងលិចមកយ៉ាងទៀតអ្នកប្រុសចូលចិត្តរៀនខ្លាំងណាស់រាប់អានអ្នកចេះដឹងនៅក្នុងលោកពលរដ្ឋនគរចៅតែងតែសរសើរអ្នកប្រុសថាជាបុត្រកតញ្ញូហេតុនេះហើយរាជនៃនគរចៅតែងតែការពារអ្នកប្រុសជាប់រហូតពិតជាក្មេងល្អណាស់អ្នកម្នាងធ្លាប់ទតឃើញកិច្ចមួយនេះទេនិងពិតជាបន្តកិច្ចជឿឈូសូមទតមើលខាងក្រោយទៀតក្រាបទូលជឺឈូនិយាយថាគេបាត់បង់ម្ដាយមែនតែគេចាត់ទុកអ្នកម្នាងដូចជាម្ដាយបង្កើតរបស់គេជារៀងរហូតចង់គប់បម្រើអ្នកម្នាងអស់មួយជីវិតហេតុនេះក៏រកគេឲ្យឆ្លាក់ពាក្យ៤ម៉ាត់នៅក្នុងកិច្ចនេះគឺសម្ដែងពីទឹកចិត្តកតញ្ញូរបស់គេឥឡូវអ្នកម្នាងនៅមានសម្រាប់ប្រឹងប្រែងរាជបុត្រពុទ្ធិសពតិនឹងអ្នកម្នាងណាស់តែពាក្យចាស់ពោលថាអ្នកអង្គសម្រោះនៅពេលដែលបាត់បង់គឺត្រូវកំសត់ប្រាណម្យ៉ាងទៀតអ្នកម្នាងគ្មានបុត្រមួយអង្គសោះថ្ងៃក្រោយលោតតែបាត់បង់សម្រោះគឺប្រកាសជាគ្មានទីពំនាក់ទេ
បើអ្នកម្នាងអាចនឹងជ្រើសរើសយកអ្នកដែលមានភាពកតញ្ញូនៅក្នុងចំណោមបរិជ្ជបុត្រទាំងអស់ធ្វើជាបុត្រធម៌របស់អ្នកម្នាងនោះទៅថ្ងៃក្រោយនៅពេលដែលប្រកូនណាចូលទីបង្គត់អ្នកម្នាងអាចតែងតាំងបុត្រធម៌ធ្វើជាស្ដេចដល់ពេលនោះអ្នកម្នាងប្រកាសជាបានសោយសុខថ្កុំថ្កើងរុងរឿងមិនចេះអស់អោះបើនិយាយត្រឡប់មកវិញបរិជ្ជបុត្រឯទៀតមួយអង្គមួយអង្គគឺសុទ្ធតែមានមេត្តានិងមានបជននរណាឡើយអញ្ចឹងអ្នកដែលអាចគប់បម្រើអ្នកម្នាងនោះគឺមានតែមិនភ្លេចជាឈូងឲ្យឆឹងតែម្ដងនេះគឺជារឿងមួយដែលល្អទាំងសងខាងឯជាឈូគឺខុសផ្លាច់តែម្ដងគេបាត់បង់ឪពុកម្ដាយតាំងពីតូចហើយគេជាប់ចិត្តនឹងអ្នកម្នាងទៀតបើអ្នកម្នាងជ្រើសរើសគេជាបុត្រធននោះនៅក្នុងគ្រាដែលគេមានអាសន្នបែបនេះគេប្រកាសជាដឹងគុណអ្នកម្នាងមួយជីវិតហើយស្មោះនឹងអ្នកម្នាងអស់ពីចិត្តក្រៃនេះគឺជារឿងល្អទាំងសងខាងតើឲ្យក្រាបទូលនៃរបស់លោកខ្ញុំយល់ហើយលោកទៅប្រាប់ជឿឈូទៅឲ្យគេប្រំប្រៀបជាស្រេចរាជទីយិតនឹងខ្ញុំច្បាស់ជាឲ្យគេឆាប់វិលមកនគរឈីងវិញបន្ទាប់មកចាំរឿងនឹងប្រកាសណានៅក្នុងនឹងច្បាស់ជាជាមិនផុតលោកលីជួយជ្រោមជ្រែងផងអោះទូបង្គំច្បាស់ជាខំបម្រើឲ្យអស់ពីលទ្ធភាពក្រាបទូលណាហើយចុះអញ្ចឹងលោកខំប្រឹងទាំងសងខាងទៅណាក្រៅពីនេះបើសិនជាមានដំណឹងអីខ្ញុំអាចប្រាប់លោកឲ្យដឹងភ្លាមបើអញ្ចឹងទូបង្គំសូមថ្វាយបង្គំលីរឿងនេះធ្វើបានសម្រេចហើយអ្វីគឺថិតនៅក្រោមការគ្រប់គ្រងរបស់បងទាំងអស់អាយកញ្ជ្រឹងសោះនោះពិតជាមានប្រយោជន៍មែនអ្នកមនុស្សហូយ៉ាងសពតិខ្លាំងណាស់ត្រង់ស្អាតខ្លាំងណាស់ហើយមើលទៅពាក់អាយកញ្ជ្រឹងសោះនោះគឺរឹតតែស្អាតអាយ៉ាអ្នកមនុស្សហូយ៉ាងពិតជាស្រីស្រស់ដាច់គេនៅក្នុងលោកជាពិសេសគឺនៅពេលដែលពាក់អាយកញ្ជ្រឹងសោះនោះអាយ៉ាទោះបីជាត្រង់ស្អាតយ៉ាងណាក៏ដោយក៏ស្អាតមិនដល់អូនដែរអើគីត្រង់សនេះពិតជាល្បីឈ្មោះណាស់បងខំចាត់គេឲ្យទៅរស់យូរហើយតែរត់មិនឃើញសោះអូនបានមកដល់យ៉ាងម៉េចពីព្រោះត្រង់មានបុត្រមួយអង្គដែលមានបតីកតញ្ញូបំផុតកូនប្រុសកូនប្រុសអីតើហ៎រាជតិជីត្រង់មានន័យចាំថាឆ្នាំនោះត្រូវព្រះអង្គជូនទៅនគរចៃធ្វើជាចំណាប់ខ្មាំងឈ្មោះជឺឈូទីជឺឈូបងនៅចាំកូនម្នាក់នេះបងខាន់ជួបវាច្រើនឆ្នាំហើយប្រហែលឆ្នាំនេះខាតតងជឹងនឹងចៃតាំងតែវាច្បាស់ជាទទួលទោសបន្តិចទេមែនហើយខ្ញុំម្ចាស់ក៏លើថាស្ដេចចៅរកសម្រាប់គេជាច្រើនដងមកហើយកូនកំសត់មានវាសនាកម្មនេះក៏មិនដឹងថាថ្ងៃណាទើបមកផ្ទះវិញទេគេច្បាស់ជាអាចត្រឡប់មកវិញឲ្យតាំងរាជទាយយត្តប្រាថ្នាខ្ញុំម្ចាស់ឮគេថារាល់ឆ្នាំនៅពេលគូកំណត់យើងគេតែងតែញ៉ាំម្ហូបមួយងូតទឹកបួងសួងមកទិសខាងលិចបាត់តែមានចិត្តកតញ្ញូខ្លាំងម្ល៉េះយើងទៅរកឯណាបានខ្ញុំម្ចាស់ត្រូវតែយកហាងចិត្តបីលោកហាន់តាន់ណាត្រូវទៅរកមជ្ឈបាយចាប់នាំវាមកវិញលោកចាកុងសុនកុងតោះអត់ទោះពួកយើងទទួលបញ្ជាពីលោកម្ចាស់ភីងយិនជីងឲ្យមកការពារសន្តិសុខជឺជូបន្ថែមទៀតចាប់ពីថ្ងៃនេះតទៅជឺជូហាមមិនឲ្យចេញពីទីនេះមួយចំហៀងទេសង្ឃឹមថាលោករំផ្សំបានល្អផងកុំធ្វើឲ្យពួកយើងប្រព្រឹត្តអំពើទើសតល់អីម្យ៉ាងទៀតកុងសុនឈិនលោកម្ចាស់ភីងនិយាយថាបើសិនជាគេមានការថ្លោះថ្លោយអីនេះទីមួយដែលត្រូវយកដាក់ទុំគឺលោកអីអើដឹងហើយដឹងហើយខ្ញុំមើលថែគេស្មោះនឹងភារកិច្ចខ្លួនឯងមិនហ៊ានយឺតយ៉ាងបន្តិចទេអើ
អញ្ជើញស្ថានភាពនៅក្នុងពេលនេះទោះបីជាលីពុកវៃក៏មិនអាចជួយបានដែរខកការទាំងអស់វាសនាខ្ញុំពិតជាកំសត់ណាស់ភ្លឺហើយលំមក្រោកហើយណាអីឲ្យបងគេងបន្តិចទៀតទៅរឿងមួយនោះនិយាយគ្មានសំអាងត្រង់គួរតែប្រកាសប្រាប់មនុស្សក្នុងលោកក្រែងបានយកព្រមនឹងអូនហើយថ្ងៃនេះត្រង់បានយកព្រមនឹងខ្ញុំម្ចាស់មែនប៉ុន្តែថ្ងៃស្អែកត្រង់យកព្រមនឹងអ្នកដតីទៀតអីអូនបងមានចិត្តស្មោះចំពោះអូនអូននឹងមិនដឹងទៀតទេខ្លាចតែតិចត្រង់ទុនពេកបើសិនជាមានគេផ្លុំតិចត្រង់មែននោះតើឲ្យខ្ញុំម្ចាស់គិតយ៉ាងម៉េចប្រកាសប្រាប់មិនកើតទេពុំមុនទេព្រះអង្គស្មានថាបងបង្ខំត្រង់ឲ្យចុះពិនិត្យម្លងនេះមែននឹងហើយបើអូនមិនជឿទេបងឆ្លាក់យន់ជាសម្បត្តិឆ្លាក់យន់ជាសម្បត្តិថ្ងៃនេះបងឲ្យពួកជាងឆ្លាក់យន់បន្តោងជឿឈឺបន្តវិញយ៉ាងម៉េចដែរលោកគឺលីពុកវិញពិតមែនហើយក្រាបទូលគឺទូលបង្គំនឹងថាថ្ងៃនេះយើងហៅលោកមកធ្វើអីទេអូព្រះរាជបុត្រនឹងអ្នកម្នាងសពតិចំពោះព្រះរាជបុត្រខ្លាំងណាស់ច្បាស់ជារឿងអ្នកប្រជូរហើយលោកឆ្លាតក្រាន់បាមិនខកអ្នកម្នាងខំណែនាំទេជឿឈឺពេលនេះជាបុត្រអ្នកម្នាងហ៊ូយ៉ាងហើយឲ្យតែគេអាចមកនគរជិងវិញដោយសុខយើងអាចតែងតាំងគេជាអ្នកបន្តវិញអ្នកបម្រើលោកជាជនជាតិចាស់ក៏ចិត្តដិតជាមួយជឿឈូជឿថាគ្មានអ្នកណាស័ក្តិសមជាងលោកដែលអាចរំដោះជឿឈូមកវិញដែរនេះជាមាសមួយប៉ុនដំណឹងចៃវេតាមផ្លូវក្រោយពេលសម្រេចនឹងបានរង្វាន់ធំទៀតអាយ៉ាពុទ្ធជាត្រូវអបគុណចំពោះព្រះរាជបុត្រជាមួយនឹងអ្នកមនីខ្លាំងណាស់លីពុវៃទូមកគុំនឹងខំឲ្យអស់ពីលទ្ធភាពដាច់ខាត់មិនធ្វើឲ្យព្រះរាជបុត្រនឹងអ្នកមនីខកប្រតិទីក្រាបទូលទូមកគុំច្បាស់ជានាំអ្នកប្រុសជីឈូត្រឡប់មកនគរឈីងវិញដោយសុវត្ថិភាពអ្វីដែលលីពុវៃខ្ញុំចង់បាននោះមិនមែនត្រឹមតែមាសតិចតួចទេតបចំនួនទាំងអស់នោះទៅមកដល់ប្រហែលថ្ងៃបកូនណាក៏ទឿនឲ្យវាយលុកពេលបាយល្ងាចថែមសាច់ឲ្យពួកទាហានកលានីលប្រងព្រៀបវាយពាក់កណ្ដាលត្រៀតចដៅវិញវាយលុកបានប្រងព្រៀបជាស្រេចហើយបើថែមចលោះខ្លះទៅគឺជាការស្រេចល្អមិនតបចឹងបញ្ញាប់តែប្រងព្រៀបទៅបាទកូនអើស្ថានភាពសឹកតានតឹងទៅហ៊ានលើកំផែងស្លាប់របស់ធ្ងន់ធ្ងរតបឈឹងវាយលុកម្ដងខ្លាំងខ្លាជាម្ដងចឹងតទៅទៀតមិនអាចទប់ទល់បានច្រើនថ្ងៃទេក្រាបទូលចង់ជាបាច់អីទៅហ៎កណៈសំខាន់ឃើញស្រាប់ក៏មិនជួយនគរអួយនឹងឈូត្រៀមតបនៅព្រំដែនអោបដៃឈូមើលគេរងការគម្រាមពីនគរឈឹងអ្នកណាក៏មិនហ៊ានធ្វើអីប្រដេកណានគរចៅរលីមានប្រយោជន៍ឲ្យចំពោះពួកគេមានប្រយោជន៍ឲ្យចំពោះពួកគេទេចំណុចនេះអ្នកណាក៏ដឹងច្បាស់លោកដែរហើយនេះទៅពួកគេមកខំលើកតបពួកគេខ្លាចនគរឈិងសងសឹកក្រាបទូលសិតទៅពួកគេប្រយោជន៍ភ្លេចសច្ចៈខ្លាចស្លាប់ទាំងអស់បើគេឃើញប្រយោជន៍ភ្លេចសច្ចៈមិនដឹងទៅធ្វើយ៉ាងម៉េចទេបកូនណាក្រែងបកូនណាក៏គិតអញ្ចឹងដែរមែនទេក្រាបទូលឥឡូវត្រូវទៅធ្វើនោះគឺធ្វើការសន្យាចំពោះនគរអួយនឹងឈូទៅថានគរទាំងពីរទោះបីជារងការវាយលុកពីនគរណាមួយក៏ដោយក៏យើងត្រូវលើកតបជួយដាក់លក្ខណ្ឌដែរក្រាបទូលលើកតបដោយអត់លក្ខណ្ឌអញ្ចឹងយើងមិនទៅជាល្ងងពេកទេពេលនេះជាពេលស្អីហើយបកូនណានៅប្រកាន់ច្រើនដល់ម្លឹងទៀតអ
ចន់ហើយចុះយើងឈប់ប្រកាន់ជាមួយពួកវាចុះម្យ៉ាងទៀតនោះគឺយើងត្រូវឈប់បញ្ចុះបញ្ចូលនគរអ៊ុយនឹងឈូចចាប់ផ្ដើមលើកតបវាយសំខាន់ត្រង់នគរអ៊ុយឲ្យតែនគរអ៊ុយកម្រើកនគរឈូក៏អាចកម្រើកភ្លាមក្រាបទូក្នុងគ្រាជាតិយើងត្រឹកក្នុងអាសន្នស្លាប់រស់ត្រូវពឹងភឹងជាងជិនខំប្រឹងខ្វាត់ខ្វែងបន្តិចលោកចាំពិតជាសោះត្រង់នៃនគរយើងមែនមកចាំបងអឺអូអូជាអីមករកយើងទាំងព្រឹកអញ្ចឹងតើអីមានកអីនឹងរឿងនេះមិនអាចបង្ហោះបានទេអើយកប្រាប់អីអូជាយូជីបងថ្លៃអីនេះណានឹងពិតជាគូកម្មយើងក៏ពិចិត្រមុនមែនដើមឡើយយើងស្មានថាព្រោះតែរឿងអុយតាន់នេះច្បាស់ជាបន្ទោសយើងស្លាប់ហើយអីមនុស្សស្មានថានាងកាន់តែល្អចំពោះយើងទៅវិញចឹងសោះអីថាចិត្តគំនិតស្រីពិតជាពិបាកស្ទាបស្ទង់ណាស់មែនណាមកចាប់បងហ៎ជាងពីបាត់បោះជំរំប្រចាំនៅឈុនសាជាយូរមកហើយទូមកគុំមិនដឹងថាព្រះអង្គមានព្រះតម្រៃយ៉ាងម៉េចទេយើងដឹងច្បាស់ថាឯងមកព្រោះទៅរឿងនេះហើយរួមតបដល់ឯងយល់ឃើញនំក្រែងតបឈូក៏កពររងចាំដែរពួកយើងបាននិយាយគ្នារួចហើយឲ្យតែនគរអ៊ុយលើកតបវិញពួកគេច្បាស់ជាមកចូលរួមគ្នាអ៊ុយអូជាតាមពិតឯងជារះនគរណាទោះមកគុំមានចិត្តពីចំពោះនគរអ៊ុយឬអត់មកចាស់បងគួរតែជ្រាបច្បាស់ហើយឯងមានចិត្តស្មោះសរចំពោះនគរអ៊ុយយើងច្បាស់ជាដឹងហើយប៉ុន្តែអ៊ុយអូជាឯងតែងតែគិតដល់លោកីដែលឯងយល់ឃើញតែឯងមិនដល់គិតពីប្រយោជន៍អ៊ុយសោះយើងប្រាប់ឯងទៅចុះយើងទៅទៅចាត់ជីងពីលើកតបទៅក៏ទទួលការជូនដំណឹងពីនគរឈិងប្រាប់យើងថាបើសិនជាបន្តលើកតបជួយចៅទៀតណោះពួកវាអាចវាយលុកនគរអ៊ុយឬមួយក៏យើងប្រុសទៅហល់ប្រយោជន៍ចៅហ៊ានលើកតបវាយទៅទឹងទឹះទេនោះគឺស្ដេចនគរឈិង20ម្ចាស់បងម្ចាស់បងទ្រុកព្រះតម្រៃទៅមើលបើធ្វើតាមគម្រោងការក្នុងពេលនេះតើនគរឈិងអាចចោលចិត្តរកឆ្ងាយបានទេបើសិនជាចឹងមែននោះគ្រប់នគរគេក៏អាចជួយយើងបានដែរបានហើយយើងមិនចង់យកភ្លើងយកមកដុតខ្លួនឯងទេអូយអូជាអង្គុយចាំមើលខ្លាប្រខំគ្នាគឺជារឿងមួយដ៏ពេញចិត្តណាស់ណាឯងដឹងទេម្ចាស់បងដល់ពេលនេះហើយម្ចាស់បងនៅតែមិនជ្រាបទៀតនគរឈិងគឺមានបំណងគ្រប់គ្រងលោកីគេលេបតបនគរចៅជាមុនបន្ទាប់មកគេនឹងលេបតបនគរផ្សេងទៀតពេលនេះបើយើងមិនលើកតបចូលទៅវាយទេដល់ពេលនោះប្រកាសជាយឺតយ៉ាវទៅហើយក្រាបទូលអូយអូជាឯងបាច់មកភ័យគេទេហ៎យើងមិនស្ដាប់តាមល្បិចកលឯងទេបានបើម្ចាស់បងមានប្រមាថតូចខ្លាចមានរឿងដល់ម្លឹងអញ្ចឹងក៏មិនទោសថាទូមកគុំនេះមិនធ្វើតាមរីកបញ្ជាអូយអូជីឯងចង់ធ្វើស្អីនឹងអូណាបងទើបបានកលប្រកោណាម្នាក់នេះមានប្រមាថតូចដូចកដលអញ្ចឹងចិត្តចង្អៀតខ្លាំងណាស់បងខ្លាចតែនគរចៅម្ដងនេះពិបាកនឹងឆ្លងផុតអសន្នម្ដងនេះណោះភាពអសន្នអីទៅក្នុងភាពដ៏គ្រោះថ្នាក់ចប់មានឱកាសល្អបំផុតបើកុំតែស្ដេចចៅអសមត្ថភាពយើងមិនតែមានឱកាសនេះអូនមានគំនិតល្អណាស់អូនគិតថាប្រើពួកភ្នៀវនៅអ្នកបម្រើជាមូលដ្ឋានបង្កើតជាក្រុមស្ម័គ្រស្លាប់ក្នុងគ្រាដ៏សំខាន់បៃលោកដ៏ស្បិតស្បាញធ្វើឲ្យភីងយិនជីងបងមានកិត្តិយសភាពលើនគរចាំងមានឈ្មោះល្បីល្បាញដូចស្ដេចក្រាញ់អ្នកប្រុសចាំអីហើយកូនប្រុសដាំទ្រុក5ហັດសំឡេងអក្រក់កាន់នៅក្នុងគ្រាអាសន្នឥឡូវជួននឹងពេលដែលមានរឿងរ៉ាវជាច្រើនក៏ជាពេលដែលពួកយើងត្រូវចារឈ្មោះនៅក្នុងប្រវត្តិសាស្ត្រដែរតបឈិងបានពត់វាយហាន់តាន់ជាយូរមកហើយពេលនេះហាន់តាន់បានខ្លាយទៅជាទីក្រុងខ្មោចនគរចៅជាមួយនគរអ៊ុយជាប់តាក់ទងគ្នាដូចជាបបោមាត់នឹងថ្មីព្រះអង្គយល់ព្រមជួយមែនពិតតែទុកតបឲ្យនៅស្ងៀមមិនធ្វើអីសោះគឺព្រះអង្គខ្លាញ់ញញនគរឈិងអស់លោកទាំងអស់គិតទៅមើលបើនគរចៅត្រូវវាយបែកនគរអ៊ុយយើងក៏មានគ្រោះកាចធំដែរហេតុនេះពួកយើងមិនអាចអង្គុយរងចាំស្លាប់ទេអ៊ូជីខ្ញុំថ្ងៃស្អែកទៅកាន់ហាន់តាន់
ประยุทธ์สลับรุ่นจมูกหนึ่งตอบชิงบอกพวกลูกสักเช็ดแต่ตามเข้มอะไรนี่มอตตัวหล่อวุ้นรีบช่อมบอกไว้ไงสายเช่นดำน้ำจมูกเข้มใต้บ้านในน้ำมันสับเช็ดติดบังตีอุจิเข้มก็มันบังคับได้น้องขี้เมาปีน้าเต้กับไหลนูไปจ้ะให้ชกมาจุ่มหนึ่งอุจิเข้มตีนสกัดจมูกลงจ้ะจะจำตับรับปันทั้งไงปลาครั้งมือครีนในเรื่องนี้ก็จะเป็นในยังตราบอมรายลงมาจะให้ยำสกัดตามตามลงมาจ้าเธอประยุทธ์สลับรู้จมูกหนึ่งตอบชิงนักหันตันได้คัดมันรุ่ยรีดได้คัดมันรุ่ยรีดอุจิขยมสมออกก้นออกลูกแต่ออกนี้เนนูบังไซไอมาตินีคือมาตามรีบินจีโปรดแต่สิ่งจริงๆแม่ตีขย่มบ่ายโดยซาเรื่องสิ่งจริงๆสตัดอุ้ยมันพร้อมหลุดตอบไว้สิ่งจริงๆจังดักนำตัวแต่ประจักษ์จะบุตรตอบชิงหน่อยฮันตันก็มันจังรู้ให้แม่ตีแต่จะชอบตะคอดก้อนยืดไปเลยลุตราประอังหลุดตอบไว้พลิมปุ่มโนเต้เนี่ยน่ากอดมันบ้านกอดใจน้ำน้าเนปนะก็เนื้อปรักใสไอ้จังขย่มชอบมองเป็นตีเอ๊บังพร้อมแต่ประจักษ์ประอังไอ้หลุดตอบไว้ตรงสบายไปเตยหรือกับขยันมันเตียงตัวบางประหยัดพองนี้ดักคาตระแต่ประหยัดพองล่อนนะเฮียโอนะบ้องลืออยู่นะหายถ้าโอนประกายรวมดักกี้ทั้งไงนิ้งปัจจิรวมบันสะอาดเหม็นเต้นอับบายไม่นิ้งบ้องปรีบโดยจินักนองทานสูญจังประอังซาซาไปให้โอนะทั้งไงนิ้งหายไอ้ก็ทั้งไงนี้โอนเหม็นจำโนจันรอมไอ้บ้องเบิร์นจังยุ่ยจีกรันแต่จังไอ้ประอังสบายไปเตยแต่ปนนะสบายจันบ้องปัจจิสบายจัดขลังนะเจ้าทอมดาไอเคยรูปโอนเมียนเพียบอย่างยำคลังบ้องสบายจัดคลังนาทายให้ทั้งไงนี้ไอเคยโอนรอมอย่างสรอสอาดอมลังเตียนบ้องรัตสบายจัดเหม็นเต้นแต่โอนะแต่นี้มันตอนดอกเปลคบกับนัดบ้องพองนั่งตาโอนโปรตเรื่องไอ้ได้จำรัตไงจำรันประจุนประอังยูจีจะมาจะรำทำไมประอังมาดังตีนล้อล้อมามามาอดมาจะนำลังสลายบ่แต่บาจิคมินเนี่ยนะเราสนับสมัครเอาเนียนนูตี